ស្វាគមន៍មកកាន់កម្មវិធីអូឡាឡាគ្រួសារនេះបងប្អូនយើងបានឃើញចាប្រិយមិត្តទូរទស្សនិកជនគឺវត្តមានតារាកិត្តិយសគឺអញ្ជើញមកទាំងក្រុមគ្រួសារតែម្ដងច្រើនបន្តិចប៉ុន្តែម្នាក់បន្តិចទៅដល់ម៉ោងហើយចាបានបើកលុយលឿនមែនទេចង់និយាយថាបើមកឲ្យមកគ្រួសារគ្រប់មកគ្រួសារហ្មងណាចាមកវគ្គនេះនិយាយបានគ្នាម្នាក់2ម៉ាត់តែប៉ុណ្ណឹងចាបងចានិយាយទៅដោយបងសិដ្ឋាដូចសាណាគ្រួសារគាត់តិចទេយ៉ាងច្រើន10នាក់ឯងតែដល់ពេលនិយាយថាគ្រួសារខ្ញុំមិនចង់ប្រាំងអីមិនគេថាប្រកាសទាំងគ្រួសារអញ្ចឹងបើតែគ្រួសារខ្ញុំ40នាក់នោះចាដល់ពេលអញ្ចឹងទៅឥឡូវគេរៀងហើយគេចាប់ដើមរៀងដើមមើលឥឡូវពុកបង្កើតកូនក្រោយគេបំផុតអាយុប៉ុន្មានឥឡូវអាយុ18ឆ្នាំហើយកូនក្រោយចាណាចាបាទចាខាត់ណាចានឹងក្រោយគេដែលខ្ញុំចំណាំលេងកាត់សក់មួយកាត់ចម្រើនចាគេថាអូនបើគេឈ្មោះខាត់ណាចាខ្ញុំថាឥឡូវឪពុកអាយុប្រហែលហើយបាទឪពុក60ជាងហើយ60ជាងគាត់អាចបន្តដំណើរទៅបានមួយទៀតអីទេមើលទៅបាក់ដូរមេបាទអានេះគេនិយាយខ្សឹបអត់ទេសៃខេមដល់ពេលឪពុកមានកូនច្រើនអញ្ចឹងដល់ពេលមកសៃខេមឯងគម្រោងថានឹងយកច្រើនអញ្ចឹងដែរឬក៏យ៉ាងម៉េចអើយពេលអាយទៅមួយទេឯងអើយមិនមែនជ្រុងទេពួកម៉ាចានិយាយទៅនិយាយមកផងថាពុកអីមិនហ្នឹងចាមែនទេពុកខ្ញុំការជំនាន់នោះអត់មានទូទួមើលអញ្ចឹងចេះទៅចាតែស្គាល់បានតម៉ែអស់អាលីងហ្មងណាអើយចាមានកាលនោះអត់មានឆ្នាំពជាអត់ចាដល់ពេលមកអស់កូនត្រឹមអីក៏មិននៅក្រោយណាចានឹងទៀតអត់ទេណាស់តែមូខំតាមូខំអត់ទេមែនទេបងប្រុសក៏មិនគាត់នៅបន្តទៀតគាត់ត្រូវមានកូនមួយបន្តទៀតណាចាដល់ពេលហើយទៅគាត់ញឹកពេកមើលទៅពីអ្នកអាមើនមើលធ្វើម៉េចអាមើនថាកុំភ័យទុកឲ្យខ្ញុំមកទុះគេត្រឡប់មកវិញកាន់មកចាប់មកស្អីគេស្រោមណាម៉ៃឲ្យគាត់អស់ធំណាស់គេតែមានហ៎និយាយរួមនឹងក្រុមគ្រួសារគាត់ម្ដាយគាត់ចេះដូចថាមកខែប្រាំងអីហ្នឹងបែកគ្នាទៅកាត់សក់តាមខេត្តនេះខេត្តនេះខ្លះផងបើនៅជុំតែគ្នាកូនប្រហែល3ឡូឯនោះចាចង់និយាយថាបើសិនជាមានពិធីជួបជុំគ្រួសារអញ្ចឹងណាខាត់ធីមគឺមហាគ្រួសារហ្មងចាបងហ្នឹងអត់តាន់បូកចៅទេអត់តាន់និយាយរួមទៅកូនបកើតគាត់នឹង9នាក់មានកូនភាសា8ហើយចាកូនភាសា8ហើយចៅ9ទៀតចាចៅ9ហើយត្រៀមនឹងកើតនឹង3ទៀតអូច្រើនណាស់ពី3ទៀតហ្នឹងប្រពន្ធណាគេខ្លះបងអវងស្រីវងគឺមួយចាត្រៀមកើតហើយថ្ងៃហើយមិនតាន់កើតផងឲ្យធ្វើ birthday ឲ្យកូនហើយចាមែនទេមកពីគ្នាចង់បានកូនពេកអាហ្នឹងអត់ងាយមានដល់ពេលមានស្រឡាញ់កូនដល់ពេលមានយើងទៅចឹងបានដូចមិញចង់និយាយថាទឹកចិត្តដែលម្ដាយមានចំពោះកូនហ្នឹងមិនមែនតើកូនកើតមកបានស្រឡាញ់ទេស្រឡាញ់តាំងពីនៅក្នុងពោះហ៎ចាអញ្ចឹងអ្នកខ្លះយល់ច្រឡំថាគាត់គ្រាន់តែសុបាយគ្នាគាត់កើតយើងមកខ្ញុំអត់យល់ស្របទេកន្លែងហ្នឹងបើសិនជាយើងទាំងអស់គ្នាគិតថាដូចថាគ្រាន់តែសុបាយកើតមកហ្នឹងខ្វះអីមកកកោកហ្នឹងចាគេសុបាយគ្រប់តែពេលប៉ុន្តែដល់ពេលអ្នកដែលស្រឡាញ់កូនមែនទែនគឺថែទាំមកដូចតុរំមានកូនអួយគ្នាកាប់កាលនេះឡើងចាស់ឡើងមុខឡើងជ្រួញហ្នឹងហើយដល់កូនចង់និយាយថាមែនចង់និយាយថាចាស់បង្ខេមអត់ស្អាតទេចាំមែនចាស់ស្អាតសារ៉ាបងសួរមួយសេដូចកើតមកហ្នឹងកូនតាមប្រាថ្នាឬក៏កូនមកដោយចៃដន្យនិយាយតាមត្រង់ទៅកូនប្រុសទី1ហ្នឹងគឺតាមប្រាថ្នាចាខិតខំចេញចុះឲ្យបានប្រុសមែនចាស្រាប់តែកូនកើតភ្លាមភ្លេចខ្លួនមួយទៀតផ្លែតនេះចៃដន្យអាហ្នឹងចៃដន្យហើយដោយសារអីសាណាឯងដូចត្រីហើយហ្នឹងមិនដូចត្រីទេត្រីពងច្រើនហ៎ភ្លេចខ្លួនមាន់គេផោមដាក់គ្នាហ្នឹងហើយគេអត់ដឹងថាមិនផងមានដែរចាញ់បោនេះសពត្រីកន្ទុយ3ហ្នឹងឥឡូវសាណា5នាទីភ្លេចគិតថាបកើតប្រហែលទៀតមើលទៅកម្រោងគិតថាយក3ទៀតយក3ទៀតហ្នឹងប្រហែលអង្គុយស្ដាប់ណាព្រោះស្ដាប់មើលទៅយ៉ាងទីតំណងរបស់គេដែរអត់ទេនេះគេកម្រោងបងមនុស្សស្រីបងចាសាណាទៅកម្រោងយក3ទៀតនេះខ្ញុំក៏យក3ទៀតដែរឲ្យតែមានប្រាមែនតាកម្រោងយកឲ្យថៃមួយទៀតឲ្យទទួលសេចក្ដីជន់មិនប្រកាន់ថាទោះបីជាពោះយើងធំប៉ុណ្ណាឲ្យគាត់នៅតែគ្រប់គ្រងយើងនិយាយឲ្យគាត់ស្ដាប់នេះខ្ញុំយក10ក៏បានចាំមើលខ្ញុំលេងតើលេងកើតលេខផ្អែកត្រូវថតទៀតណាលេខផ្អែកមួយ8ទៀតណាខ្ញុំថ្ងៃដែលខ្ញុំកើតហ្នឹងនៅសភពចត្រាដូចគ្នាហ្នឹងហើយ8ពីរងគាត់ថ្ងៃដែលខ្ញុំកើតហ្នឹងថ្ងៃដែលខ្ញុំទៅផលិតផ្ទៃពោះហេព្រោះយើងគួរអង្គុយទៅពេលឲ្យគាត់ថាបាទមានអញ្ចឹងអូនឯងអត់ទេជិះរួចពីថ្ងៃហ្នឹងឯងស្រាប់ប្រកែកគាត់អត់ទេស្អែកខ្ញុំទៅថតកម្មវិធីពេញចិត្តអត់គាត់ថាអត់កើតទេអូនឯងហ៊ានទៅថតកើតនៅ CTN ហើយខ្ញុំខ្ញុំហ៊ានកើតនៅ CTN ខ្ញុំទៅ free ឲ្យ CTN ថតយកលុយហ្មងពីព្រោះកូនណា
តែកើតនៅលើយន្តហោះគេ free ឲ្យជិះយន្តហោះអត់យកលុយទេហើយស្រាប់តែខ្ញុំមកកើតនឹងប៉ោះមិនថត free ឲ្យគេដែរ អូចឹងខ្លាចខានកើតទៅ កើតប្រោយយកហ្នឹងសាហាវតែតាតាបុយដែរគាត់ឲ្យខ្ញុំលេងតតែខ្ញុំគាត់ថាតារាយើងលេងឲ្យប្លែក ឲ្យប្លែក ចាឲ្យប្លែក ហើយពេលកាត់តូនឲ្យតបុយជូនអីដែរ តែកាពូធំនឹងតាបុយគាត់ជូនកើតហើយ ចា អូសំណោះតាបុយណា ចាមិនទៅបង ជូនទឹកមាត់តិចកម្ម អូ 10 កៅប្រហែលដុល្លារទៅ 150 ដុល្លារ ចា ប៉ុន្តែកែវហ្នឹងមិនយកសងគេនៅកែវយកសងស្អីខ្ញុំស៊ីទាំងកែវថ្លៃពេកទុកចំហររបស់ថ្ងៃនេះតែរបស់ល្អប្រោយ អញ្ចឹងបានស្អីតុសាច់ស្អាតហូបទាំងកៅចឹងឯងចេះឆ្ងល់ បើនិយាយពីទឹកមាត់តិចកម្ម ចាបងគាត់អាហ្នឹងបានមកឈុតហ្នឹង កែវ5 10 ដុល្លារបង ហើយអាកែវគេមួយហ្នឹង កែវមួយហ្នឹងទៀតប្រហែលជាកែវមួយ5រៀលទៀតចាំបាត់គេដល់ពេលគេឲ្យទឹកមាត់ជាកម្មហើយម្ចាស់ដែលគាត់ម្ចាស់តិចកម្មហ្នឹងគាត់អ្នកលក់ហ្នឹងគាត់ថាយកកែវទៅឲ្យគាត់វិញហើយបើពេលខ្ញុំចង់និយាយយកចង់យកទុកដែរកណ្ដុងសំណោះនឹកឃើញកូនថ្ងៃចូលឆ្នាំចាចូលឆ្នាំខ្មែរកូនឈឺធ្ងន់មែនតើទៅគេទៅព្យាបាលនៅគន្ធបុប្ផាយើងនេះចាដល់ពេលហើយតាបុយគាត់ឲ្យនាងខ្ញុំហ្នឹង5ដល់10កែវដែរចាដល់ពេលឲ្យមកតែកែវយកឲ្យគេវិញគេទីហ៎ ចា អូយឥឡូវ ដូចខ្ញុំដែរ ចា កូនខ្ចីហើយតាបុយតែមកកៅអត់ឲ្យផង តែឥឡូវចេះខ្ញុំនិយាយតិចណាគេ មិន អូយលោកឲ្យលោកសុំឲ្យម្ចាស់ដែលលក់ទឹកមាត់ជាកម្មកុំមើលសោះសៅនឹងលោកខ្ញុំលាក់កែវ10 ហើយទុកធ្វើចំហុកចំហុយទៀតណា អាហ្នឹងកែវហ្នឹងដាក់ប្រហុកបានទៀតណាម៉ែក្មេងខ្ញុំចំហុយពេញប្រមាហហ្នឹងហើយចាចា តែចៃដន្យអីកម្មវិធីហ្នឹងគេចាក់ពី2ដងអីនោះព្រឹកផងល្ងាចផងអាផ្សាយចេញទៅក្រៅប្រទេសទៀតក៏ទៅឯងថោកដែរ ឥឡូវចូលដល់បងស្ថាបវិញម្ដងបងមិនទៅម៉ែគិតថាកម្រងយ៉ាងម៉េចបន្ថែមទៀតឬម៉េចជប់ដំណឹងវត្តធីតា 3ហ្នឹងបានហើយ អញ្ចឹងបងដល់ចា ព្រោះ3ហ្នឹងយើងមានពេលវេលាសម្រាប់ថែទាំពួកគាត់ណា ចាចា ពួកគាត់អាយុមើលចេះហើយនឹងអាហៀ ចា អាយុខុសត្រូវគ្នាមកខួបហើយម្ដងមកច្រើនខួបបានមានសិពៅ ចា តែចឹងទៅការមើលបីបាច់ថែសារឲ្យគាត់ទៅរៀនទៅសូត្រអីបានដិតដល់ល្អ ចាបង ច្រើនពេក ហើយនឹកចង់បានកូនភាសានៅបង គេចេះទៅ15ឆ្នាំហ្នឹង គូទុកមុននេះតាណា ប៉ុន្តែ15ឆ្នាំនោះធំណាស់ ចាចាហើយគាត់រៀនដល់ណាដល់ណីអីបង ទៅប្រឡងឌីប្លូមចប់ ចឹងបងអូចា សាលាឯកជនមួយ ចាបង បាទប៉ុន្តែកូនប្រុសហើយកូនស្រីពៅនេះឲ្យគាត់រៀនខ្មែរអត់ឲ្យចូលសាលាឯកជនទេ ចាបងចា ព្រោះឥឡូវហ្នឹងក្រសួងអប់រំយុវជននិងកីឡាយើងហ្នឹងកំពុងតែពង្រឹងការសិក្សារបស់កូនខ្មែរ ចា ហើយរាល់ការប្រឡងម្ដងហ្នឹងគឺមានការតឹងតែងណាស់ ចាបង សម្រាប់ខាងខេមរៈភាសាផ្ទាល់តែម្ដងអញ្ចឹងទៅតែឲ្យគាត់ហ្នឹងមានមូលដ្ឋានគ្រឹះពីថ្នាក់ទាបទៅ ចា នៅពេលដែលគាត់ប្រឡងឌីប្លូមក្តីប្រឡងបាក់ឌុបក្តីគឺគាត់មាននិទេសល្អសម្រាប់បន្តការសិក្សាលើយុទ្ធនាអាដាមរបស់គាត់ទៀត ចាបង ចាហើយដូចនាងខ្ញុំទោះបីជាកូនកាត់បរទេសមែនប៉ុន្តែបើថានិយាយភាសាខ្មែរអូរអើរួ អូចូលគេកូនអីកូនខ្មែរគេថាគេកូនខ្មែរចាផ្នែកខៀវសតដូចពាក់ contact lens ចាឥឡូវវិលមកសួរអ្នកឃីម ថ្ងៃមិនទៅអ្នកតោអើយ ទៅអ្នកអស់ មាន ហើយ កម្រងការចង់ឡើងប៉ុសឡើងអីព្រោះគ្នាសម្បើមនេះ ចាឥឡូវចេះសុំសួរបន្តិចអ្នកអូនសុំសួរអ្នកបងបន្តិច មក ជីវិតយើងរស់ការមិនទាន់មានកូនឥឡូវនេះយើងមានក្រុមគ្រួសារច្បាស់លាស់យើងមានកូនអញ្ចឹងការរស់នៅវាខុសគ្នាបែបដូចម្ដេចដែរបង មិនសុខសប្បាយទេអូន មិនចឹង កូនរំខាន រំការ រត់តែពេលរំបន្តិចជាមួយឪវាឲ្យមកបន្តិចកូនបើកភ្នែកអញអស់បដ ாய் អញ្ចឹង អស់អីបងអស់ អស់សន្ទុះនៃខ្នាតអស់សន្ទុះទឹកចិត្តយើងដែលយើងចង់រំបន្តិចមួយប្តីយល់ទេហ្នឹងហើយជាតិឯងល្មមហើយបើឈប់ដាក់អាការចង់បានកូនហ្នឹង ចុងឆ្នាំហ្នឹងយយ ពីបងស្រីអ្នកសម្អាងការផងជ្រៀងផង ចាបង ហើយបងប្រុសប្រើគ្នាទាំងទូកសាច់ហ្នឹងណា អូខ្ញុំនិយាយតិច ថ បង ត ខ្ញុំនឹកខ្ញុំនិយាយខ្ញុំអត់សូវចេះដឹងរឿងអ្នកសខីមឯងទេប្តីគាត់កាប់ពីមុនសចា ដល់តែពេលអ្នកឃីមហ្នឹងគាត់ស្រឡាញ់ប្តីមានពុកមាត់ទៅដាំពុកមាត់ឲ្យប្តីចាប់ប្តីហាលថ្ងៃឲ្យខ្មៅហើយប្តីអត់ដែលលើកអាទែទេប៉ុន្តែសាច់ដុំឡើងរងណែនហ្នឹងហើយគ្នាលើកជើងកាមេរ៉ាលើកជើងកាមេរ៉ាថតភ្លួងការណាចាជុតការខ្លះផ្ទះជាន់ទី3ឲ្យខ្ញុំលើកចុះលើកឡើងលើកចុះលើកឡើងមកវិញប្តីបោកទៅចា ប្រើប្តីក្រៅវិជាតកងឡានហើយហ្នឹងទៅដល់រៀបចំជួយរៀបឆាករៀបអីហើយហ្នឹងពេលឃីមជ្រៀងកាយអីចឹងទៅថតឲ្យទៀតនិយាយតែប្រើ
mà em mong ចាឡើងសាច់ដុំអស់ហើយឥឡូវហ្នឹង និយាយតាមត្រង់បងប្តីតាស្អាតពេកគេយកវិញទេបងអើយ ចាអត់ទេប្តីគេមិនឯងដុបពេលបានគេមិនឯងស្អាតវិញតា ដល់កាលពីមុនគេថាចេះអូនប្តីឯងចាំហ៎បងហើយខ្ញុំមិនឲ្យទំនេរទេបងមិនឲ្យទំនេរទេប្រើរហូតប្រើមកប្រើចាឥឡូវហ្នឹងប្រើឲ្យឆុងដោះគោកូនទៅយកទៀត ចេះប្រើពេលសម្លេងតែបងឯងប្រើប្តីប្រើរបៀបសម្លេង អាពេលដែលកូនវាកូនយំខ្លាំងណាកូនយំខ្លាំងហើយក ូនយំខ្លាំងកូនទៀតទៅដោះគោ ចាហើយយើងល្ងួយដេកយើងអស់កម្លាំងយើងអត់ស្រួលខ្លួនដែរចា អូយតាកាពីញ៉ាអូយប្តីអាមើលទៅឆុងដោះគោកូនទីមើលប្តីតាប្តីសម្លាញ់ចាត់ផ្ដើមមកចូលភ្លាមក្រោកក្រេះទៅបីអស់កម្លាំងប៉ុណ្ណាក៏ដោយចាមនុស្សប្រុសហ្នឹងចូលតាចាក្រោកក្រេះទៅឆុងដោះគោកូនដាក់ញុកមាត់ឲ្យកូនពុប មកវិញ ឥឡូវឧទាហរណ៍ថាកូនគេងលក់ហើយកូនគេងលក់ហើយចាប់ពីកូនគេងលក់ទៅប្រើប្តីរបៀបគេងកូនគេងលក់អាប្រើមិន ចាប់ដល់កូនក៏មើលមុខ របៀបប្រើប្តីរ៉ូមែនតិច អត់ទេកូនវាមើលមុខ ហ្នឹងហើយ ចាកូនបាត់ភ្នែកបាត់ច្រមុះកូនចាឥឡូវយើងវាអស់កម្លាំងដែរអញ្ចឹងយើងចង់ពេលរ៉ូមែនទិកឲ្យមើលប្តីថាយើងប្រើភាសាមើលប្តីឯងឥឡូវដូចជាបង្ងើយកន្តើយជាមួយប្រពន្ធដល់ ប្រើចង់ទៅដោះគោហី ហើយជាមិនចង់ណែបណិតអីជាមួយប្រពន្ធសោះនេះផ្លែកដល់ហើយប្តីឯងមានស្រីមកមានណាបងមានណាជើងគេចាប់ដល់កងយើងចាប់តាមទៅដោះជើងហ៎អត់ទេដល់ពេលហើយទៅយើងក៏ប្រើឲ្យច្បាច់ជើងឲ្យយើងទៅចាថាប៉ុណ្ណឹង បាទហើយបង អត់ធ្វើច្បាច់ហ្នឹង អត់តែច្បាច់ជើង គាត់ច្បាច់កូនមានកូនណាមិន ខ្ញុំច្បាច់ជើងកូនភ្ញាក់មក ចាចុះ ហើយភាកច្រើនពីរអ្នកហ្នឹងអ្នកណាអែខ្នងឲ្យអ្នកណា ម្ដងម្នាក់បងចាហើយតែនិយាយទៅនិយាយមកនិយាយលេងសើចទេចាការដែលយើងមានប្តីមានប្រពន្ធអ្នកដែលមានប្តីមានប្រពន្ធហើយចេះស្រឡាញ់គ្នាគិតថាការស្រឡាញ់គ្នាគឺមានសារៈសំខាន់សម្រាប់ជីវិតបានយល់ពីរឿងហ្នឹងដោយសារតែខ្ញុំទៅមិនយល់ដែលមានប្តីនឹងដែរទេនិយាយត្រង់ណាពួកគេឲ្យយើងគ្រប់គ្រាន់តាំងពីចិត្តថ្លើមតាំងពីការរស់នៅតាំងពីសេចក្តីសុខគ្រប់យ៉ាងដែលគេមាននិយាយរួមទៅខ្លួនគេអត់សូវគិតហ្មងគិតពីយើងច្រើនទៀតចានិយាយរួមទៅថាគេថាគូអើយគូគប់ខ្ញុំគិតថាប្តីខ្ញុំគូគប់របស់ខ្ញុំហើយព្រោះអីដែលពេលណាដូចយើងចកោះមកគូអញ្ចឹងអានឹងហៅគូគប់ហើយស្រព្រាយនឹងសមក៏គូគប់ដែរចាខ្ញុំលែង lonely ទៀតហើយខ្ញុំលែងស្រាប់ខ្ញុំលែងជាស្លាប់ព្រាដួសបបរទៀតហើយទៀតឯងខាត់ទៀតមួយចាចូលមកដល់សាណាវិញម្ដងចាសាណានៅពេលដែលអូនហត់នឿយពីការងារចាស្វាមីប្អូនមានការថ្នាក់ថ្នមយកចិត្តទុកដាក់មកហូបអាហារឬក៏ call message រអត់ណាចាគឺការពិតគាត់មនុស្ស sweet គាត់បរទេសអញ្ចឹងគាត់នេះខ្ញុំជម្រើសធ្វើការច្រើនអត់សូវមានពេលនៅផ្ទះហើយទៅដល់ផ្ទះយប់ចាទៅដល់អញ្ចឹងមានអីញ៉ាំស្រាប់គាត់ធ្វើឲ្យយើងផ្ទាល់ដៃអញ្ចឹងណាប៉ុន្តែអត់ឲ្យខ្ញុំទៅនេដែរនឹងយប់ឡើងចាមិនបាត់ឲ្យទៅនេអត់សាណាឲ្យទំនេរដែរមិនអត់ឲ្យអនឡាញទៅនេអីរវល់មិនអីស្វាមីនេះខ្ញុំអត់ចូលចិត្តឲ្យនឹងខ្ញុំទៅនេមានការធ្វើរហូតចាសាណាបើខ្ញុំដឹងគ្នាល្ងារហូតហ្នឹងហើយត្រូវសាណាមនុស្សមិនមែនតម្រុនធ្វើការហត់នឿយមើលតារៀងសាណាដឹងហើយគេថារៀងមន់ចាយងាយចាស់ឡើងចុះលហាំរោប្តីអូយអត់ស្ទះហើយចាតាមពិតខ្ញុំដែលនិយាយថាប្តីមិនឲ្យទៅនេហ្នឹងដោយសារតែប្តីខ្ញុំគាត់អ្នកជំនួយគាត់មានក្រុមហ៊ុនច្រើនអញ្ចឹងខ្ញុំត្រូវជួយគាត់នេះនោះទៅណាព្រោះតែលុយ account រួមគ្នាទេយើងជួយគ្នាចុះគាត់មាន message រហូតពេលមកធ្វើការអញ្ចឹងមកអញ្ចឹងមាន message រហូត message សួររហូតញ៉ាំអីនៅកុំភ្លេចញ៉ាំអីអញ្ចឹងគាត់ថាយើងមានប្រដាប់ផ្ញើថាពាក្យស្រឡាញ់ពីដងមកហ៎តាម message ចារហូតដល់ពេលថតជប់រៀងជុំបន្តិច message មកហើយ don't drink too much និយាយមកដល់រឿងហ្នឹងខ្ញុំតែឃើញព្រោះកលិចមើលពុបទៅស្រាប់តែឃើញកូនប្រុសកូនស្រីណាកូនប្រុសតាអូននេះមួយបងធ្វើម៉េចបានយើងដឹងថាចង់បានកូនប្រុសអញ្ចឹងណាយើងធ្វើម៉េចហ្នឹងឆ្លាញ់ធ្វើដូចគេឯងធ្វើម៉េចអញ្ចឹងណាបងធ្វើដូចគេឯងធ្វើដូចគេឯងហ្នឹងបងចង់និយាយចេះអូនអារឿងចង់បានកូនប្រុសកូនស្រីទី1គឺតាក់ទងនឹងពូជម្បោយើងដែរបើសិនម្បោយើងដូចថាពីមុនមកទៅសម្បូរទៅដល់កូនប្រុសហ្នឹងវាអាចដល់យើងមួយផ្លាត់មួយចឹងដែរមួយទៀតអាចនិយាយបានថាអញ្ចេះពោះមនុស្សស្រីមិនដូចគ្នាទេចំណាទៅកូនប្រុសបាននៅបានកូនស្រីនៅអត់បានគឺការអ្នកខ្លះកូនស្រីបានកូនប្រុសបានឆ្លាស់គ្នាហ្នឹងដោយសារថាហើយពិបាកនិយាយណាអូនអារឿងលោកកៃហ្នឹងពិបាកយ៉ាដូចថាសម្រាប់បងវិញបងក៏មិនដឹងដូចគ្នាដែរប៉ុន្តែចិត្តយើងរំពឹងគឺយើងចង់បានស្រីមួយប្រុសមួយស្រាប់បងថាស្កាយ
ប្រោះហើយអញ្ចឹងបើសិនកូនក្រោយបើសិនជាបានស្រីល្អរំពឹងហ្មង ចុចម៉ែបងសេដ្ឋាវិញដូចកូនបងមានស្រីមានប្រុសអញ្ចឹងណាបងមានកម្មវិធីសិទ្ធិរបៀបយ៉ាងម៉េចដែរឬក៏យើងទៅពិភាក្សាមួយពេទ្យ អត់បានវិភាសាជាមួយនឹងពេទ្យទេដោយធីមនិយាយអញ្ចឹងវាអាចតកតងទៅនឹងពូជថៅចាអញ្ចឹងណាយើងឆ្លាស់មានខាងខ្ញុំនេះម្ដាយខ្ញុំអញ្ចឹងមានកូនឆ្លាស់គ្នា2ឆ្នាំមួយចាអញ្ចឹងមានន័យថា3ឆ្នាំមានកូនច្បងហើយនឹងកូនទី2ហើយ3ឆ្នាំទៀតបាទមានមួយទៀតឆ្លាស់គ្នាអញ្ចឹងក៏ឆ្លាស់គ្នាអញ្ចឹងដែរប៉ុន្តែខ្ញុំមានបងប្អូន3នាក់ខ្ញុំប្រុសខ្ញុំហើយមានបងស្រីមួយហើយចំណែកខ្ញុំជាមួយភរិយាខ្ញុំផ្សេងវិញចាបងគេស្រីអ្នកទី2ប្រុសហើយអ្នកទី3ស្រីចាបងបាទតាមពិតទៅយើងអាចរោងចក្រយើងអាចបិទត្រឹម2បានណាចាបាទអត់ទៀតរោងចក្រក៏ប៉ុន្តែតែមជុលវាចេះតែដើរវិញមិនគេនិយាយមជុលក៏ប៉ុន្តែគឺដើម្បីឲ្យមានបងប្អូនសម្រាប់លេងជាមួយបងប្អូនគ្នាគាត់តែ2នាក់អញ្ចឹងទៅហើយស្រីប្រុសផងអាចថាលេងមិនសូវត្រូវគ្នាបើអាចថាប្រុសម្នាក់ទៀតឬក៏ស្រីម្នាក់ទៀតអីអញ្ចឹងមានអ្នកងងក់ច្រើនធម្មតាពៅគេទ្រលាប់ខ្មែរយើងច្រើនតែងងក់មិនអញ្ចឹងហ៎អាងអ្នកនេះអាងអ្នកនោះបើមិនអាងឪពុកម្ដាយទេអាងជីដូនចាបាទដល់អញ្ចឹងទៅមានការលេងអីជាមួយគ្នាអញ្ចឹងពួកគាត់ហាក់ដូចជាមានភាពស្និទ្ធស្នាលហើយក្លាហាននៅក្នុងការបញ្ចេញគំនិតហើយនឹងចេះមើលឃើញកំហុសបងប្អូនគ្នាទៅវិញទៅមកចាកូនឯងស្រឡាញ់ប៉ាគាត់និយាយទីមើលស្រឡាញ់ប៉ាប៉ុណ្ណាមើលធ្វើបាច់ដៃមើលធំស្រឡាញ់ប៉ុណ្ណាដៃឡាញ់ប៉ុណ្ណាដៃឡាញ់ប៉ុណ្ណាគាត់ធ្វើដៃមើលឡាញ់ប៉ុណ្ណាមើលគាត់អូយធំមកអត់ទៅក្រោយទៀតទេកាមេរ៉ាមើលទៅក្រោយទៀតអត់កូនតែហ៊ានថាស្រឡាញ់ចេះស្រឡាញ់ម៉ាក់ឯណាអត់ទេលាដៃ2ធំស្រឡាញ់ប៉ាតែចង់សួរតិចនិចបងអត់សិថាធ្វើមិនបានខួចបងចាអូស្រាច់បាត់ខ្ញុំនិយាយទៅម្ដាយគេថ្ពាល់ខួចបងបីអាជីឯងចង់ខួចក៏សោចបាត់ខួចបាត់ដែរព្រោះថ្ពាល់យើងវាធំពេកចាបងជីខួចក្លៀកអត់ទេខួចបែគូតសាណាពេលដែលអូនធ្វើការងារហត់នឿយអញ្ចឹងដែលដូចថា2នាក់ប្រិយប្រពន្ធមានកម្រងនេះទៅដើរលេងនៅកន្លែងនេះកន្លែងនោះអញ្ចឹងបងខ្ញុំអាសាដើរលេងទៅក្រៅ3-4ខែអញ្ចឹងយើងចេញទៅប្រទេសគេម្ដងដើម្បីផ្លាស់ប្ដូរបរិយាកាសឲ្យគាត់មើលចង់ឲ្យគាត់ដឹងថាពិភពលោកនេះធំទូលាយណាកូនមិនមែនតែប្រទេសយើងទេតែមានប្រទេសផ្សេងទៀតឲ្យគាត់ដឹងអូចាតែចុះបងខេមវិញក្រោយពីការងារដូចថាចប់អញ្ចឹងណាតនេបងឯងតែធ្វើអីបងអូសួររឿងធ្វើរហូតឆ្ងាយនេះនិយាយទៅនិយាយមកគ្រួសារបងគឺខុសគេតង់ប៉ុណ្ណេះពួកបងអត់សូវចូលចិត្តដើរលេងអីទៅណាឆ្ងាយនេះកុំយំកូនកុំយំម៉ែបងដើរឲ្យឯងកំពុងចែកទ្រព្យគ្នាចាសម្រាប់គ្រួសារខ្ញុំវិញគឺចេះដូចតែយើងធម្មតាយើងមិនទៅតាមខេត្តទៅការគេទៅអីចឹងយើងដូចស្គាល់ខេត្តកន្លែងណាតំបន់រមណីយដ្ឋានអីយើងស្គាល់អស់ហើយចឹងយើងបាននេះថាយើងចាត់ទុកថាកន្លែងនោះកន្លែងយើងស្គាល់ហើយយើងអត់ចង់ទៅទៀតទេហើយពួកខ្ញុំអត់សូវចង់បើកឡានឆ្ងាយព្រោះអីយើងតែពេលយើងទៅធ្វើការចូលដល់ខែប្រាំងគឺដឹងតែ 100% គឺឡានឆ្ងាយព្រឹកល្ងាចយប់ដល់ពេលអញ្ចឹងទៅយើងតែងតែនាំគ្នាបង្កើតកម្មវិធីដូចថាពួកខ្ញុំតែងតែទៅហាត់ប្រាណហើយគ្រួសារខ្ញុំក៏ចូលចិត្តជិះម៉ូតូធំអីចឹងណាចាដល់អញ្ចឹងទៅពួកខ្ញុំចូលចិត្តជិះម៉ូតូឥឡូវម៉ូតូកដៅកាត់ខ្សែគ្រឿងក្នុងអស់ហើយអញ្ចឹងតាំងពីមានកូនមកដាច់ចិត្តចោលកូនចង់ទៅណាចង់ដាក់កូនទៅដែរដល់ពេលកូនមានដល់12ដល់យើងអាម៉ូតូនោះជិះបានតែ2នាក់ដល់ពេលយើងធ្វើស្ទៀវវាមិនកើតអញ្ចឹងបានថា2នាក់រំខានខ្សែអស់ខ្ញុំចង់អស់ចឹងដែរតែនិយាយទៅនិយាយមកគ្រួសារខ្ញុំមានកលឹះមួយទៀតត្រង់ប៉ុណ្ណេះដូចថានៅពេលដែលពួកខ្ញុំតនេអញ្ចឹងពួកខ្ញុំតែងតែដូចថាទៅមើលកុនទៅមើលកុនបានកូនទៅអញ្ចឹងចង់ទៅណាយកកូនទៅជាមួយអញ្ចឹងហើយបើសិនជាមើលកុនអត់ដែរមើលពេលថ្ងៃបានទេព្រោះអីស្កាយរៀនដល់ពេលអញ្ចឹងទៅគាត់តែស្កាយតនេបានទៅដែរហើយគ្រួសារខ្ញុំគាត់តែងតែយកចិត្តទុកដាក់មួយកូនជាសំខាន់អញ្ចឹងណាតែអញ្ចឹងទៅធ្វើឲ្យជីវិតគ្រួសារយើងក៏មានសេចក្តីសុខដែរចា៎ឯងយកចិត្តទុកដាក់ជាមួយកូនហ្នឹងធម្មតាលោកឪពុកអ្នកម្ដាយច្បាស់ជាមានទំនុកបំរុងហើយសម្រាប់បើលោកបងអិតសិដ្ឋាវិញសម្រាប់កូនស្រីម្នាក់នេះគ្រោះនឹងធ្វើដុកទ័រឬក៏យ៉ាងម៉េចដែរបងសំណួរហ្នឹងដូចធ្លាប់ឆ្លើយមកសាកូនធម្មតាចង់ធ្វើអីកូនចង់ធ្វើអីដុកទ័រហ្នឹងការតាំងចិត្តរបស់គាត់ទេយើងមិនអាចគូសផ្លូវឲ្យគាត់បានទេយើងគាត់ថាដល់ការសិក្សាជូនគាត់ឲ្យទៅសាលារៀនចាចុះបងកាសុខីវិញធំឡើងចង់ឲ្យកូនធ្វើអីវិញចាសួរខ្លួនឯងហ្មងស្កាយធំឡើងធ្វើអីគេកូនធ្វើអីគេកូននិយាយឲ្យត្រង់និយាយឲ្យត្រង់កូនឯងចូលចិត្តអីគេខាងអីតែនិយាយមិនត្រង់មីងឲ្យកូនឯងស្បត់
còn đẹp om tha vay score á អត់ទេមើលឲ្យអត់ស្កាយនិយាយវិញ ក៏ដៃនិយាយមើលចូលចិត្តអី ធ្លាប់និយាយប្រាប់ខ្ញុំកូនធំឡើងកូនធ្វើអីគេ ចង់ធ្វើអ្នក អត់ទេអត់ទេយកនិយាយឲ្យលឺនិយាយលឺក៏រត់លេងនៅផ្ទះហ៎និយាយលឺ អចង់ ខ្ញុំឡើងខ្ញុំចង់ធ្វើអ្នកវាយស្គប់ មែនខ្ញុំគាត់គិតគាត់ឲ្យគាត់អី កាលពីមុនហ្នឹងគាត់បានណាអូន បាទ មែនទេហេតុអីបានខ្ញុំដឹងព្រោះខ្ញុំធ្លាប់សម្ភាស ចា បាទខាត់សខីមហើយនឹងបងប្រុសនៅក្នុងកម្មវិធីអ្នកនឹងខ្លាយជាសេដ្ឋី ចាចា គេចេះឆ្ងល់កូនគេមួយហ្នឹងមិនដឹងមិនកវលតែស្គរ ចានិយាយរួមទៅគឺកាលពីនៅទូចវិញកូនធំឡើងកូនកាលនោះខ្ញុំឲ្យរៀននៅសាមែន ចា ស្កាយកូនរៀននៅណាកូនរៀននៅសាមែនចាធំឡើងធ្វើចង់ធ្វើអីគេកូនលេង account ហើយលេង account លេងតួយៈទៀតចាតែឥឡូវលេងហើយចា ចាំមកនិយាយចិត្តស្គរវាយអត់ទេនិយាយរួមកូននាងខាត់សខីមគាត់កើតមកគឺមានដងសិល្បៈហ្មងម្ដាយក៏ស្អកហើយស្កាយមិនទាន់ច្រៀងមិនទាន់អីចេញស្អកស្រាក់ទៀតស្កាយថ្ងៃចាំបាច់បងថា និយាយដឹងមូលហេតុបាន Sky ចង់វាយស្គរហ៎ មិនបង សួរខ្យងដឹងហើយហាហ្នឹងទាំងជន់ទាំងធាក់ទាំងវាយបានទាំងព្រម ហត់ណាកូនមិនចង់វាយស្គរទៅអីហត់ណា Sky កូនឯងចង់ចេះស្ទាត់ឡើងឡើងតឿមិញតក់ហ្នឹងហ៎ ឡើងឡើងមិនតទេទូចចឹងប្រហាត់ត្រឹមច្រានបាយអី អូអត់ទេនៅមួយទៀតបងវាជីនៅសាណាកូនស្រីចាស្រីដូចចង់ធ្វើអីកូន ដល់ណាចង់ធ្វើអីកូនឆ្លើយមក ចង់បង្ហាញម៉ូដ អូនចង់តែជាអ្នកបង្ហាញម៉ូដ បែប គាត់បានដើរម៉ូដឲ្យសម្រាប់ពាក់ផលិតផលពីប្រទេសបារាំងបាន3ដងហើយលុយហ្នឹងហើយចាយអស់ហើយចា ហើយបើត្រូវការហៅទៀតមកបានលុយទៀតណា ចា កូ គាត់ ន ចូល ណា ចិត្តដើរម៉ូដ ហ្នឹងហើយ តែន បាទអរគុណដល់តារាកិត្តិយសបាទជាលក្ខណៈគ្រួសារដែលបានអញ្ជើញចូលរួមជាមួយនឹងកម្មវិធីអូឡាឡាអញ្ចឹងវគ្គក្រោយយើងមានល្បែងកម្សាន្តណាបាទអញ្ចឹងនៅពេលនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិន